nghe nè chà con là con tụi mình đập camera bao nhiêu cái đôi chụp nhiều cái để vú chà khang camera còn riêng chồng ơi chà ngay nâng biết camera miền tôi dừng chà phải thi cara này ấy prap chà riêng trong mạch mạch ở sai lang tiết ông viên đẹp prap tê của thưa mạch thưa đâu chà luôn mà con đi chà chà nhâm mùi ở giang srong tao chà bằng rập chuông có nát mùi bị bây giờ thưa đầm nào chà và tại sân chúng mình tập chừng đường bay chuông chà thưa đầm nào mùi bàn này chà như cái điều này chơi trên đường rung mà bên ca xong dương trai khi mà nè tinh cho bay ba chà thì sẽ tập chơi đã quát nè ô hô từ từ vô áo cào mà nhung ngon đi hai ấy con lo con vẹt cơ gì nó đặt cho nó xong ha mà còn rất tiền nè đằng nhà cào tôi còn lại tóc ha đấy ở bạc vẹt chờ mong mong áo bạc đi bữa là phạt đi tuần này xin thưa là nó được bao nơi để thông tin nó rồi cha từ ngày dương chắc dương hiện là buồn dương hiện là buồn cái dân nơi cái hiện tuần là mất thế ăn chui sầm ruộng có phát cô và loan có mồ đạo kia mắng phơi nói ngày thì xem bọc kia mắng rồi đạo tuần mắng là chà tao triếm ok hay nè con á chà bằng rập chú mùi bị bay con làm nào mùi chụp bên tộc tao triếm tao con nhé chà muối tí bay con làm nào mùi chà cái tay kia tao sẽ bắt đây cho mía vô phai po mà phai má lan mà căn nơi chàng đầm tây đây mà đòn nè chà hay tết vô tầm muối thế tốt khổ ấy nó sao mà ba thôi ấy thế nhầm xong tầm muối thế chà con cả ba xử lý cả ba đây nè chà còn biết tốt khổ bay chai rồi cổ kêu phong còn phải nè nhạc cát đó bây giờ cát luôn á chà con làm con làm
กวีអូเลยទេឯកវីទៀតឃើញឯងស្រឡាញ់ធ្លាប់នឹងដល់កចាអរគុណច្រើនឥឡូវនេះបងសុំកាន់បទផ្កាសិនទៅណាចារៀនបាយមុខដាក់គ្នាអូវែងទៀតបាយមុខដាក់គ្នាមកកាមេរ៉ាគាត់រៀបចំជូនចាកាមេរ៉ាត្រៀម1 2 3អីធ្វើបាបគេទៅមើលដល់ពេលខ្លួនឯងវិញទៅបានណានេះអូបានហើយណាអរគុណច្រើនអូយកូនកន្លោះខ្ញុំរេដូចដើមដូងហ្នឹងដឹងអស់ម៉ាន់ប៉ងថ្ងៃពិសេសឲ្យធ្វើចឹងអីវិញនេះតាត្រៀមបាច់ការទាំងអស់គ្នាហ្នឹងអាហ្នឹងគេទាញអូនេះតាអ្នករៀបចំកម្មវិធីនេះកូនកំបំថាអត់ដឹងទេតាកាត់ទៅមុខទៀតកូនចាកូនកន្លោះសួរអ្នកណាអ្នកទាញខ្សែហ្នឹងឲ្យខ្ញុំអ្នកទាញឬក៏ឲ្យអ្នកទាញចែកគ្នាណាចាតាំងខ្សែបាច់ការជ័យបានទៅលើចាបេក្ខនារីឬមួយក៏បេក្ខបរិសុទ្ធមួយណាដែលមានសំណាងជាគូបន្ទាប់ចាកំទាញខ្លាំងពេកចាក់កមាទាញខ្លាំងពេកទាញអស់នេះឈប់សិតទៅណាឲ្យបាច់ការមកវិញយកតែខ្សែហ្នឹងទៅខ្ញុំសុំបាច់ការសិនមកចាសុំបាច់ការសិនមកចាបដាច់ខ្សែហ្នឹងចេញក៏បានដែរចាឲ្យខ្សែហ្នឹងទុកយកទៅចំគោក៏បានចាហ្នឹងហើយពួកគេយកខ្សែអស់ហើយពេលនេះមានតែយើងបោះកូនកន្លងកូនកំងបែកទៅខាងក្រោយមើលសម្រាប់អ្នកភ្លេងតើស្រស់សង្ហាដែរឬទេសោតដាក់ឃើញទេកាត់ទាំងពីរអ្នកមកឈប់សិនអូនតូចហើយសិនបើយើងនៅទូគេជាន់បាក់ដៃបាក់ជើងហើយបើថាធំគេជាន់អត់អីណាព្រៀបបងអត់ជូន1 2 3មើលទៅហាងរយខាងខ្លែងទៅចាសុំអរគុណទៀតណាខ្លាំងណាស់1 2 3មានណាចាប់ឈ្នះបើសិនសេរីតែបាល់ឲ្យលុងហក់ចង់2ម៉ែត្រដល់លើដបូលតាមកសុំសួរនេះមានអារម្មណ៍មិនដែរកូនចាប់បានមកខាងនេះមានអារម្មណ៍ថាសប្បាយចិត្តសប្បាយចិត្តខ្លាំងណាចាកូនយើងខ្លាំងណាកូនអើយខ្លាំងណាកូនយើងជូនពរដល់កូនកន្លងកូនកំមុំយើងទៀតណាជូនពរឲ្យគាត់ពីរអ្នកស្រឡាញ់គ្នារហូតកាត់ដៃគ្នារត់ស៊ីមានបានចាក់ជុំស្រឡាញ់គ្នារត់អត់ចេះហ្នឹងហើយល្អណាស់ដែលជូនពរត្រឹមតែស្រឡាញ់ដល់ចាស់តែកុំឲ្យកោងក្នុងព្រោះចាអត់ជូនចឹងឲ្យកោងក្នុងនឹងទៀតចាឲ្យត្រង់ទៅចាគាត់អានោះតែខាងនោះអូនទៅឈរចិត្តប្តីខាងនោះចាហើយកូនគាត់ឲ្យឈរខាងនេះអេតាប់គ្នាមកកូនតាប់គ្នាជូនឲ្យតាណាគ្នាចាអត់ទេកូនឯងតាប់ទៅចាកូនឡាមានបងណាអេចេះថាគឺតោះនោះគាត់ជូនមកកាមេរ៉ាគាត់ចាប់សិនណា1 2 3ចារួចរាល់ហើយណាចាអរគុណចាយើងជូនដល់ការមកខាងកូនកំងយើងវិញមកកូនណា
ចាអរគុណច្រើនឥឡូវចេះហើយទេបាទអូបន្តទៀតចាឥឡូវចាំសមអរដល់ដល់របស់ទៅណាអរគុណខ្លាំងមែនតើជាសម្រាប់ការជួយផងហើយឡងតែละคนរបស់យើងបានយ៉ាងច្រើនកកមែនតើចាអរគុណលោកគ្រូចាអរគុណលោកគ្រូទេកុំអាសិនខ្លាចអរគុណដល់លោកប៉ាអ្នកម៉ាក់ក៏ដូចជាសម្រួលអារម្មណ៍ឲ្យនឹងកុំឲ្យប្រេលដល់នោះជាដំបូងខ្ញុំសូមអរគុណនៃជំនួយទាំងខាងប្រុសទាំងខាងស្រីដែលបានចូលរួមជាជំនួយដែលបានចូលរួមក្នុងគោលការណ៍យុទ្ធសាស្ត្រពីនេះហើយក៏សូមអរគុណពុកម្ដាយទាំង4ដែលបានរៀបចំឲ្យខ្ញុំបាទពិសេសអរគុណគ្រប់អរគុណធំៗអរគុណអរគុណច្រើនសូមស្នូតែដៃដល់គ្នាមួយទៀតចាអរគុណចាអនុញ្ញាតកូនកន្លងកូនកំមុំចាទៅខាងក្រៅវិញបានគុណណាចាអូដាក់បាត់ញាក់មកបាត់រំលើឆាចាមិត្តភក្តិរំទាំងអស់គ្នាអញ្ចឹងតោះយើងជិះដាក់ការរត់ទាំងអស់គ្នាចាសុំញាក់មកទៅចាអរគុណ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ